អានេះខែខែហ្នឹងគេដាក់ការបានបាន 20រៀលបងបង80មកបានហើយ ពីណាគេចាពីណាគេដេញបានចា បងម៉ាប់ដេញបានហើយ អាម៉ាប់ហ៎ ចា អញ្ចឹងវាងាប់បាត់ហើយចឹង ងាប់បាត់ហើយ អានេះតំចាប់ដើមលេងសោះវិញ តែចឹងខ្ញុំទៅហើយណា បងថាដាក់តែ15000អីបានតា អេពីណាគេទៅដេញឲ្យបងឯងកាត់ទេទៅហើយបង ឡូអើអាម៉ាប់អើយងាប់ហើយងាប់ហើយងាប់បាត់ហើយយីអញដឹងអា អាម៉ាប់ងាប់ បាត់ហើយងាប់បាត់ហើយ ឆៅចឹងហ្មងហើយស្ងាត់ឈឹងមិននៅអានេះបើកូវីដនេះ រងថ្ងៃមិនអួតម៉ូតូគេសួរថាម៉ូតូឯងមានប៉ុន្មានគ្រឿងអាពាក់មីម៉ូតូ3គ្រឿងម៉ូតូគ្មានអាណាជិះកើតមួយទេអឺជួកែបនោះម៉ូតូយើងដឹកអឺបន្លែដឹកតំណាំអីហ្នឹងដល់ពេលយើងទៅជិះហឺហាមិនកើត អីអានេះឯងធ្វើបង្ងើយកតើចឹងអ្នកស្រុកអ្នកភូមិងាប់ប៉ុណ្ណានេះអាចទៅមើល ពីណាងាប់ អាម៉ាប់ហ៎មកទៅអញទៅមកលឿនទុកហ្នឹងសិនណា អូខ្ញុំកុំខ្ញុំពួកឯងនិយាយអត់ដឹងទេនេះ អញអត់ដឹងដែរហ្នឹងក្រុមអាការនិយាយហ្នឹង អូយខានមកបេះតែប្រហែលថ្ងៃផ្លែផ្លែយ៉ាងហ្នឹង ងាប់ ហា អី អីខ្ញុំខ្ញុំខ្ញុំ ចុះប្អូនងាប់ទាំងមូលអីមកធ្វើបង្ងើយចឹង តាណាពូ អរេ បាទ អរេចូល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  និយាយសំណងបានហើយ ខ្ញុំដេញថៃពូថៃ អញសុំជួបរួមលេងទៅផងអញអើយយើឯងអឡាអឡាកប់កប់ប្តីឯងនៅហ្នឹងមែន គាត់ប្តីគេពូ បានសួរពេទ្យសួរមកគេថាម៉េច គាត់ស្លាប់ស្លាប់គាត់ស្លាប់អី ក៏វាមិនអត់យល់ឥឡូវរឿងដំណើរដាំតងហ្នឹងដឹងពីអ្នកណា អាក្រាន់វាទេទូរស័ព្ទហើយវានិយាយខ្ញុំខ្ញុំសួរថាអាម៉េចអាអាណប់វាថាអាម៉ាប់ងាប់ហើយ ហើយចុះបានអាម៉ាប់នៅហ្នឹងមកចុះ ឥឡូវបងមកហ្នឹងឃើញអាម៉ាបាត់ហើយ ឯងណាឯងឯងមើលតាក្រូចហើយហ្នឹងបងប៉ាមីថាបងឯងងាប់នេះប្តីខ្ញុំនៅជំងឺ ពីណាថាហើយមិនអមមិនថាខ្ញុំងាប់ ដឹងទេលឺអាក្រោយនិយាយតែក្រោយតែក្រោយនិយាយទេ អាក្រាន់វាប្រាប់ខ្ញុំកូន ងាប់ហើយ ក្រាន់ងាប់ទៅវិញបង មិនថាងាប់ ធ្វើការសិនទៅឲ្យកូនជីវិតគេមិនលេងឆាយ ទេប្រាប់ពេញស្រុកហើយ ចង់ ប្រហែលជីវិតខ្ញុំដល់នេះ ឲ្យអ្នកស្រុកអ្នកភូមិដឹង អាក្រាន់ អាក្រាន់ ណែមកថាអញងាប់ ឯងថាប្តីឯងងាប់ឯង ណាថា នេះឲ្យឯងហ្នឹង ឲ្យឯងបបួលដល់ទាំងអញទៀត ចេះនិយាយក្រេមិញហ៎ អាអាខ្ញុំនិយាយនឹងនិយាយវាងាប់តុងទីនតា ងាប់ ហើយ ហើយ អត់ស្ដាប់មិនដឹងរឿងផងចេះដើរបកបកាចឹង បួ ទៅ លដល់ទាំងអញដែរមើល គង់ទេថាអាម៉ាប់ងាប់មកងាប់ខ្ញុំសួរអាម៉ាប់ងាប់ថាបាទ ងាប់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 តាមពិតងាប់ក្នុងទីនសោះ អូនដូចត្រូវរង្វាន់ណា កណាលោកឪ មើលដូចត្រូវរង្វាន់ លោកឪកណាអុយលោកឪត្រូវរង្វាន់130លានលោកឪអឺបងប្អូនបាត់ប្រសងលោកត្រូវរង្វាន់ចឹងបើកបានអត់ ក្មេងសម័យនេះអាយុខ្លះកន្លោះកមុំមានប្តីឯអត់ចេះដាក់បាតលោកថ្ងៃនេះឲ្យដាក់បាតលោក ចា ណារៀនដាក់យើងជាអ្នកកាន់ពុទ្ធសាសនាណាយើងត្រូវចេះប្រណិប័តប្រសង់ដាក់បាតមិនណាកន្លោះកមុំអស់ហើយក្មេងសម័យនេះអាយុខ្លះកន្លោះកមុំមានប្តីឯអត់ចេះដាក់បាតលោកថ្ងៃនេះឲ្យដាក់បាតលោក ចា ណារៀនដាក់យើងជាអ្នកកាន់ពុទ្ធសាសនាណាយើងត្រូវចេះប្រណិប័តប្រសង់ដាក់បាតមិនណាកន្លោះកមុំអស់ហើយខ្មាស់គេណាដាក់បាតប្រសង់មិនប្រសង់មុនមកមិនវរណាព្រះអង្គមិនណាស្លៀកពាក់មិនឲ្យសមដាក់បាតលោកតើឥឡូវប្រសង់មុនមកតោះដាក់បាតលោកធ្វើម៉េចណាគេវរណាព្រះអង្គណាលោកពុកប្រាប់ណាពេលប្រសង់មកណាប្រសង់មុនអូដេគុណមុនគង់ណាក្នុងការដួសបាយកុំឲ្យពេញជាព្រាពេកណា ចា ប៉ុណ្្នឹងមកហើយដាក់មកផ្លឹបមកកុំគោះពេលជាប់ពេលគោះពុកពុកពុកអត់ល្អទេយល់ទេអឺបច្ច័យគេហៅលុយហៅបច្ច័យណា បាទ វរណាព្រះអង្គណាដាក់ដៃពីរអោនរំតូនបាបណាអឺប៊ូស្រងភេសជ្ជៈណាយើងដាក់មកកំប៉ុងឲ្យបានហើយកុំដាក់ទាំងអស់ដាក់ទាំងអស់លោកយួរវាចស្មាសូមឃើញវីដេអូពីណាគេលេងប្រគេនដងលោកពីរធ្លាយលោករែកឡើងចង់អាយ៉ាកលៀនលោកលោកបាបវិញដាក់កំប៉ុងបានហើយអូខេ វរណាដេគុណវរណាមុនគង់ ហៅហៅមក មិនហៅទេនិមន្តនិមន្តដាក់បាតព្រះអង្គមុនមុនគង់ព្រះអង្គបាញ់បាញ់គុំបាញ់គុំអង្គបាញ់គុំអង្គនេះប៉ាប៉ាអពុកយូអើយពុកយូបើពុកយូកាន់បើកាន់កាន់តោះបាញ់គុំអង្គបាញ់គុំលុតជង្គង់លុតជង្គង់លុតជង្គង់ក្រាបពះ3ដង1អូយតបរៀនក្មេងសម័យឥឡូវនេះដាក់បាតព្រះអង្គណានេះកាន់តោះដាក់បាតមុន តោះកុំហាត់ដាក់បាតកុំហាត់ដាក់បាតដាក់បាតដាក់បាយមុនដាក់បាយមុន ហីអត់អុយដាក់ឲ្យចូលវិញមិនកើត កុំមើលកុំតិចពេកពាក់ពាក់កណ្ដាលព្រាមកកូនកូននឹងវៃមើលមកប្រាប់មុននឹងដាក់ណាយើងអោនមួយសិនហើយយើងប្រាថ្នាណាញាតិកាទាំង7សន្តានណាអញ្ជើញមកខ្សែផ្សោយតាមរយៈប្រសងដែលជាស្រែប៉ុនណាសូមកូនចៅរកស៊ីមានបានតិចតិជុំណាបីព្រាបានហើយហើយហាមគោះមាត់បាតលោកណា ចា ពេលដាក់ហើយចែណាលោកឲ្យធေါ်ហើយណាតែម្ដងទៀតកណាបរៀនកូនទៀត ដាក់ពេញពេញមកខ្ញុំហូបដែរ ណាអូខេហេអូខេតោះហើយអូនមកតោះកូនដាក់ភេសជ្ជៈកូនតោះដាក់បនណាបងបងថាបច្ច័យលុតលុតគងហើយប្រុសលុតគងអូនដៃពីរស្វែងគុំអង្គហើយឲ្យពព្រះអង្គព្រះអង្គព្រះអង្គពលុតគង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  កំភេអន្តលទ្ធាសុគតាវិរលហាពុទ្ធសាសនាធាសុគតាអន្តសហសត្វទេហើយញាតិពិអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនេះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នា សាធុសាធុ សាធុសាធុព្រះអង្គអរគុណព្រះអង្គ ទៅទៅមុនទៅ បាទអានេះឲ្យទេអត់ទៅបងហេចាត់អត់ទេ អូនចឹងតាមតែត្រូវហ្នឹង គេទៅចាត់នេះឲ្យរៀនហើយឲ្យរៀន អូនណាដូចត្រូវរង្វាន់ណា កណាលោកឪ មើលដូចត្រូវរង្វាន់ លោកឪមើលស្នាមអុយលោកឪត្រូវរង្វាន់130លានលោកឪអឺបងប្អូនបាត់ប្រសងលោកត្រូវរង្វាន់ចឹងបើកបានអត់ អត់បានទេណាខ្ញុំគិតថាប្រសងមិនអាចទទួលយករង្វាន់ជាលុយជាកាក់លៀបសក្ការៈចឹងបានទេព្រោះអីប្រសងកាន់សិល មីងគិតថាព្រះសង្ឃត្រូវតែទទួលយកបានអារឿងហ្នឹងផ្សេងអារឿងដូចថាព្រះអង្គគោះហ្នឹងគឺជាសិទ្ធិរបស់ព្រះអង្គហើយកម្មសិទ្ធិរបស់ព្រះអង្គព្រះអង្គអ្នកជាអ្នកគោះអញ្ចឹងព្រះអង្គត្រូវតែបាន អត់ទេខ្ញុំគិតថាអត់ទេតកណាលៀបសក្ការៈទៅជារឿងមួយផ្សេងខ្ញុំគិតថាព្រះអង្គមានសិលលោកលោកប្រសងមិនអាចទទួលរង្វាន់ហ្នឹងបានទេខ្ញុំគិតថាមិនអាចទេ មិនក៏មិនអាចលោកឆាន់ភេសជ្ជៈធម្មតាហើយលោកគោះមកត្រូវរង្វាន់មិនបានរង្វាន់របស់លោក សួរបងប្អូនវិញបងប្អូនទាំងអស់គ្នាអឺបើសិនជាប្រសងលោកឆាន់ប៊ូស្រងហើយលោកកោះត្រូវរង្វាន់130លានតើប្រសងអាចបើករង្វាន់នឹងបានអត់ ជុំហើយបងបងប្អូនហើយជួបគ្នាជុំហើយជួតបាល់ហ្នឹង អត់ទេបងជែកទៅនោះ ហើយណា ជុំមីអូយបាយលេងតាក់ទឹកព្រឹកមកពូ ងើបផឹកតាំងពីម៉ោង3ហើយបលីងើបតាំងមកម៉ានដាក់មកពេញហ្នឹង អើយបង ដាក់ពេញ បង បាទ បងឯងអត់ពាក់មួកអត់ពាក់កៅអៅស្វឹងដឹកស្រាយរុំសរុបមកច្រើនហ្មង ជុំហើយពាក់អាវអស់ក្តៅទេគេបើមនុស្សច្បងហើយពាក់អាវដែរ អញ្ចឹងខ្ញុំត្រូវពិន័យផាកពិន័យបងឯងហើយ ហើយនេះរឿងអីគេមានខុសចរាចរណ៍ទេ អត់ពាក់មួក អីពាក់មួកទេអី និយាយទៅថាពីបាត់ដែរពូជិះម៉ូតូអត់មានពាក់មួកសុវត្ថិភាពទេហើយមកដល់នេះឃើញប៉ូលីសចូលដើរ អាណាគេថាជិះម៉ូតូ ជិះម៉ូតូ ជិះម៉ូតូណា ហឹមមិញជិះម៉ូតូ អត់មានបានជិះទេបដើទេបដើទេ ហឹមពូ បដើមនុស្សបដើមកតាំងពីកន្លែងផឹកមកណា ពូឯងទៅឈប់បដើមិញទេ អត់ទេបដើតាំងផ្ទះចិនណាមិនជឿសាក់សួរមីកាភាជខ្ញុំផឹកតែកាភាជខ្ញុំបដើមករហូតហ្នឹង អត់ទេឥឡូវនេះច្រើនណាស់នេះ ច្រើនណាស់ម៉េច បងបងឯងគ្រោះថ្នាក់ណាស់បងណាជីវិតមិនអាចលេងសើចបានទេណា បាទលេងសើចបានទេជីវិតកុំលេងសើ បងឯ ច ងដើរមិនចង់ជាប់ផងហើយបងឯងនេះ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 អញ្ចឹងទៀត ចឹងអាម៉េចឲ្យមនុស្សច្បងឲ្យគ្នាដើរត្រង់អាម៉េច ឥឡូវចេះទេមេយើងថាប្តីគាត់ឲ្យមិនមកឲ្យនេះតែគាត់ជូនទៅទៀតហើយជិះឯងណាណា ឥឡូវអញ្ចេះណាឥឡូវអឺអឺអូនចុះដៃជូនគាត់ទៅផ្ទះមិនដឹងបណៃមិនទេបើបើយ៉ាងហ្នឹងឯណា អូយបលីចិត្តល្អម្ល៉េះ តើឥឡូវតើជូនគាត់ទៅបដាបដាទៅមិនបាច់ជីទេ អីខ្ញុំដឹកបាន អត់ទេទេទេជូនទៅតាមមិនជូនទៅហ្នឹងតាមមួយបន្តិចក៏គាត់ជីដែរអញ្ចឹងគាត់គ្រោះថ្នាក់ឡើយតើ ឥឡូវបើបើមិនណាច់ជូនខ្ញុំទៅខ្ញុំសុំអង្គុយពីមុខនេះអង្គុយនេះអីយូរលាចិត្តអូន ដឹងតែតនីអីបើគ្មានអីមករៀលបងនោះលឿនណាស់កាន់លឿនណាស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 ់បងអាបងឯងលឿនបង ញ៉ាំទៅមើលអ្នកជំងឺ បងបើឯងជិះលឿនណាស់បើឯងអានេះហៅលឿនតែបឿនណាបង បញ្ញាប់ទៅមើលអ្នកជំងឺព្រោះគេតេមកថាមានអ្នកជំងឺឈឺធ្ងន់អីចឹងខ្ញុំព្រោះភ្លេចអាគិតរឿងផ្លូវហ្នឹងគេមើលលបឿនមើលអី តែបើឯងជិះលឿនពេកអាចធ្វើឲ្យឯងគ្រោះថ្នាក់ដែរបងណា ហ្នឹងហើយខ្ញុំដឹងតើប៉ុន្តែវាប្រញាប់បាទអីមើលលោកលោកប្អូនដូចយ៉ាងស្លេកស្លេកមិនអត់ស្រួលខ្លួនទេបងប្អូនណា និយាយទៅខ្ញុំឈឺតាមសាច់ដុំ អូ ហើយក្តៅខ្លួនខ្លាំងហើយចេញអាអុចអុចក្រហមហ្នឹង ឈឺក្បាលហ៎ឈឺក្បាល ឈឺក្បាល កូនឈាមហ៎បងប្អូន គុនឈាម តែមានអាការៈក្តៅខ្លួនឈឺក្បាលឈឺតាមសាច់ដុំឲ្យចេញអាអុចអុចតាមហ្នឹងណាអាហ្នឹងគេហៅថាជំងឺគ្រុនឈាម អូកូនខ្ញុំចឹងដែរកូនខ្ញុំឈឺទាំងឪទាំងកូនហ្មង ឈឺដែរ បាទ អាហ្នឹងគ្រុនឈាមហើយព្រោះខែហ្នឹងខែមូសខ្លាខែអាភ្លៀងចឹងធ្វើឲ្យមូសខ្លាវាប្រកាត់ពូជវាខាំយើងហើយណែប្រយ័ត្នប្រយែងទៀតព្យាបាលឲ្យតាន់ពេលវេលាតែអាគ្រុនឈាមអាចធ្វើឲ្យយើងស្លាប់បានណាបងប្អូនណា អូចឹងជួយលោកគ្រូពេទ្យទៅផ្ទះខ្ញុំតិចបានហើយទៅមើលខ្ញុំមើលកូនខ្ញុំផង កូនឈឺដែរហ៎ បាទ អត់តោះអញ្ចឹងតើខ្ញុំទៅមើលឲ្យអញ្ចឹង បាទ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  បាទតោះ មេលោកគ្រូចឹងច្បាស់ជំងឺគ្រុនឈាមនោះគ្រូណោះ ច្បាស់100%ហើយអូនព្រោះថាជំងឺគ្រុនឈាមនេះអាការៈរបស់វាគឺយើងស្រួលសម្គាល់ទេក្មេងក្តៅខ្លួនណាហើយឈឺក្បាលរកអួតចង្អោរតិចតិច បាទ ហើយមិនតែប៉ុណ្ណោះវាឈឺតាមសន្លាក់សាច់ដុំតាមអានេះសាច់សរសៃដៃហ្នឹងហើយដំណាក់កាលទី2វាអាចមានសញ្ញាអុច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 ទៅលើស្បែកទៀត ខ្ញុំអឺផ្លុំតែមកតាំងដឹងខ្លួនខ្ញុំនឹងមកណាខ្ញុំឈឺក្បាលខ្ញុំផ្លុំមិនអត់កើតផ្លុំមកឆាក់អត់លឺទេ ផ្លុំកញ្ចែលេងលឺទៀតអូ ក្តៅតិចតិចចុះណាគេជិះម៉ូតូមកអញ្ចឹងទៅក៏ផុតយើងអត់បានផ្លុំពិផាកគេ ផ្លុំអត់តាន់ ផ្លុំអត់តាន់ទេផ្លុំដែរប៉ុនផ្លុំមិនលឺ អត់លឺគេអត់ចាប់អារម្មណ៍ថាមានប៉ូលីសឬប៉ុណ្ណឹងអូ តោះដោះម៉ាស់បានលឺ អូហ្នឹងអញ្ចឹងថ្ងៃក្រោយផ្លុំដោះម៉ាស់ទៅ ដោះម៉ាស់ដល់ពេលយើងផ្លុំទាំងម៉ាស់នេះ នេះចឹងវាថប់ខ្យល់បាទ ពេលដោះម៉ាស់លឺ លឺដោះម៉ាស់លឺបាទនឹងលឺល្អអឺគ្រុនឈាមនេះបណ្ដាលមកពីមូសខ្លាខាំហើយមូសខ្លាហ្នឹងគឺវាកាត់អត់នៅឆ្ងាយពីផ្ទះយើងទេលោកអូនមើលទៅសម្រាមសបកដបសបកកំប៉ុងកង់ឡានណាជាពិសេសណាអាពីងទឹកដែលយើងអត់បានគ្របពីហ្នឹងគឺវាបណ្ដាលឲ្យមូសខ្លាចូលទៅពងកូនញាស់ចេញមកខាំយើងគ្រប់គ្នានឹងឯងអញ្ចឹងកុំភ្លេចណារដូវកាលនេះថ្មីត្បិតបើជារដូវកាលការពារកូវីដយើងពាក់ម៉ាស់3កុំ3ការពាររួចហើយតែយើងក៏កុំភ្លេចនៅបង្ការការពារមូសខ្លាដែរព្រោះជំងឺគ្រុនឈាមនេះបណ្ដាលឲ្យយើងស្លាប់បានណាបងអូន បាទគ្រូ ពីមុនថាកើតតែក្មេងឥឡូវមនុស្សចាស់ក៏កើតដែរនឹងអញ្ចឹងយើងចូលរួមការពារទាំងអស់គ្នាសម្អាតគេហដ្ឋានសម្អាតសម្រាមជុំវិញផ្ទះយើង សម្រាមជុំវិញផ្ទះ ហ្នឹងហើយ បាទថាអីទៀតលោកគ្រូ ហើយពីងទឹកអីហ្នឹងគ្រប់ចុះអាថ្នាំបាញ់មូសរ៉េតដែលខ្ញុំឲ្យទិញនោះបានទិញនៅ ទិញហើយនេះនេះមែនលោកគ្រូនេះគេថាមាន2ពណ៌នេះ បាទហ្នឹងហើយហ្នឹងហើយរ៉េតហ្នឹង បាទ ត្រូវបាញ់ជុំវិញផ្ទះជាពិសេសកន្លែងកន្លែងដេករបស់ក្មេងៗហ្នឹងរបស់បងប្អូនហ្នឹងណាបើកទ្វារបោសសម្រាមបោសឲ្យស្អាតបាញ់វាក្រោមគ្រាកន្លែងខោអាវយើងបញ្យួរហ្នឹងគឺបាញ់អារ៉េតហ្នឹងជាប្រចាំហើយពេលសម្រានគឺត្រូវចងមុងឲ្យបានទៀងទាត់ណាប្រលប់ឡើងកុំចំហមុងអីសោះហ្នឹងហើយពួកក្មេងដេកទៅវាមកខំជាពិសេសអាម៉ោង5ម៉ោង6ហ្នឹង បាទឥឡូវចឹងបានថាខ្ញុំយល់ដឹងហើយលើបងប្អូនយើងយល់ដឹងទាំងអស់គ្នាយើងការពារកូវីដផងតែយើងកុំភ្លេចគ្រុនឈាម បាទហ្នឹងហើយ អញ្ចឹងស្អែកនេះខ្ញុំដាក់ប៉ុស្តិ៍ប្រចាំការយាមនឹងក៏ខ្ញុំចងមុងដែរចងនឹងខ្នល់នឹងតម្រងហើយធូបមូសនេះដាក់ចូលនឹងអាដេញក្បូបតម្រង ចឹងក៏បានដែរព្រោះវាអាចអាមួយចេញពីព្រៃមកកន្លែងបងអូនដាក់ទីតាំងហ្នឹងណា បាទអរគុណច្រើនលោកគ្រូបាទអរគុណច្រើនណា អរគុណណាស់ចឹងណា បាទប៉ុន្តែចេះណែ ជិះលើសលបឿនវិញភ្លេចផាក អូខ្ញុំលើលបឿនមែន អញ្ចឹងជួយឲ្យបងថ្លៃផាកផងណាលោកណា បាទបាទ បាទអរគុណច្រើនបាទ អរគុណ មិនត្រូវឲ្យមូសគំរាមកំហែងអនាគតកូនអ្នកទេរ៉េតថ្មីមានប្រសិទ្ធភាពខ្ពស់កម្ចាត់មូសនិងសត្វល្អិតចង្រៃបាញ់លឿនខ្លាំងនិងគ្របដណ្ដប់ច្រើនកន្លែងដែលការពារថ្នាំថ្មីរ៉េនជាថ្នាំល្អខ្លាំង AC Johnson។